ទស្សនិកជនជាទីគោរពអង្គភាពព័ត៌មាន Fresh News សូមបង្រាយអារម្មណ៍អរលោកអ្នកងាកមកទទួលជ្រាបពីบทវិភាគអន្តរជាតិថ្មីមួយដែលបានលើកឡើងថាអ្វីដែលហៅថាការគាំពៀសិទ្ធមនុស្សគឺក្រាន់តែជាមុខមាត់លក្ខពតបុតរបស់អ្នកលេងកល្បិចនយោបាយលោកខាងលិចតែប៉ុណ្ណោះហើយអ្វីបានជាบทវិភាគអន្តរជាតិខាងលើនេះលើកឡើងបែបនេះដើម្បីទទួលជ្រាបឲ្យកាន់តែលម្អិតសូមអរលោកអ្នកនាងតាមដានទស្សនាដោយតទៅ ពួកយើងជ្រើសរើសតែធ្វើការនៅក្រុមហ៊ុនដោយស្ម័គ្រចិត្តក្នុងរងចាក់มันបានរងការរើសអើងតតែសោះ ហើយទទួលបានការគោរពយ៉ាងខ្លាំងលើវិស័យជាសាសនាទំលាប់រស់នៅប្រចាំថ្ងៃនិងសិតប្រើប្រាស់ភាសាចិនជាតិតាហេតុអ្វីបានជាមានមនុស្សមូលបង្កាច់ថាជាការបង្ខិតបង្ខំឲ្យធ្វើពលកម្មក្នុងសណិសុទ្ធសាព័ត៌មានស្ដីពីបញ្ញាសិនជាងដែលបានបើកធ្វើនៅទីក្រុងបេកាំងនេះពេលថ្មីថ្មីកន្លងទៅនេះអ្នកនាងអៃលីដាធូអាស្មៃធីបុគ្គលិកកាងារនៃសហគ្រាសសម្ភារបំភៈមួយនៅក្រុងយីលីតំបានសិនជាងបានចោទសួរដោយ ពេលខាងលើសូមបញ្ជាក់ថាក្នុងមជ្ឈដ្ឋានមេតិអន្តរជាតិពាក្យសំដីស្ដីពីការបង្ខិតបង្ខំឲ្យធ្វើបលកម្មជាខែលមួយរបស់លោកខាងលិចដើម្បីលៀបពွားលើតំបន់ស៊ីនជៀងក្នុងក្រសែភ្នែករបស់មនុស្សដែលមានចេតនាអាក្រក់ពួកគេមិនដែលឃើញការបិទជាក់ស្ដែងតតែសោះពលនៅតំបន់ស៊ីនជៀង មករបរដំណាំកម្បាស់ជាដើមសម្រាប់បាននៅយុណូបនិជ្ជកម្មជាទូទៅរួចរាល់ហើយពួកគេគ្រាន់តែគិតពិចារណាថាតើធ្វើយ៉ាងណាទើបអាចរៀបរៀងមិនឲ្យតំបានសិនជាង ចូលរួមកិច្ចសហប្រតិបត្តិការក្នុងខ្សែសង្វាក់ដំឡៃសកលកាត់បន្ថយកម្លាំងប្រគួតប្រជែងអន្តរជាតិរបស់សហគ្រីចិនក៏ដូចជាសម្រាប់បាននៅអ៊ូបាយកាល់របស់ខ្លួនដែលទប់ស្កាត់ប្រទេសចិនដោយយកបញ្ហាស៊ីមជាងធ្វើជាលេសក្នុងក្របខ័ណ្ឌកាន់តែធំការប៉ុនប៉ងបែបនេះមិនមែនជាការសង្រ្គត់ក្នុងសហគមន៍អន្តរជាតិតាំងពីដំបូងមកម្លេះនេះពេលថ្មីថ្មីកន្លងទៅនេះ កសែតលៀនហេហ្សៅបាវរបស់ប្រទេសសិង្ហបុរីបានចុះផ្សាយអត្តបត្រវិភិ1ដែលមានចំណងជើងថារឿងដលពែពួននិងកបារបស់ស៊ីនចៀងអ្នកនិពន្ធអត្តបត្រនេះធ្លាប់រស់នៅនិងធ្វើការនៅតំបន់ស៊ីនចៀងអស់រយៈពេល10ឆ្នាំលោកបានថ្លែងថា ពីសម្ដីដែលហៅថាការបង្ខិតបង្ខំឲ្យធ្វើពលកម្មនៅតំបន់ស៊ីនឈៀងគ្មានផោះតាំងតលតែសោះវាមិនត្រឹមតែមិនសមហេតុផលប៉ុណ្ណោះទេថែមទាំងក៏បង្ខាញពីភាពល្ងងខ្លៅផងដែរនេះពេលថ្មីថ្មីកន្លងទៅនេះអគ្គលេខាធិការអង្គការសហការសិង្ហៃអង្គទូតនិងមន្ត្រីការទូតរបស់ប្រទេសចំនួន21ប្រចាំនៅប្រទេសចិន បានចុះទៅធ្វើទស្សនកិច្ចនៅក្រុងអ៊ូលូមូជីក្រុងហ្គីស៊ីនិងក្រុងអាខស៊ូនៃដំបន់ស៊ីនចៀងនៅដំបន់ស៊ីនចៀងអ្វីដែលគណៈប្រតិភូបានមើលឃើញដោយផ្ទាល់ភ្នែកគ្មានបាតុភូតដែលប្រទេសមួយចំនួនទោចបានឃោសនាបំពង់ថារំលោភបំពេញសិទ្ធិមនុស្សឬអើងខាងសាសនានិងបង្ខិតបង្ខំឲ្យធ្វើបុលកម្មតលតែសោះហើយ piece សម្តីដែលហៅថាការប្រឡាយពុះផ្សាស៍ក៏គ្រាន់តែជារឿងមិនពិតនិងគួរឲ្យអស់សំណើចផងដែរ តាមពុតកំពុងប្រឆាំងប្រទេសចិនរបស់លោកខឹងលិចមិនមែនមិនដឹងការពុតជាស្ដែងនោះទេប៉ុន្តែនេះមិនមែនជាការពុតដែលពួកគេចង់ឃើញនោះទេពួកគេដើតទួជាមនុស្សមានចិត្តអណិតអាសូរហើយអាងថា នឹងគំរាមកំហែងសិទ្ធិមនុស្សរបស់ប្រជាជននៅតំបន់ស៊ីនជៀងតែតាមពិតទៅពួកគេបាននឹងកំពុងធ្វើរឿងអាក្រក់ដែលបំផ្លិចបំលែងដល់ការអភិវឌ្ឍនៃតំបន់ស៊ីនជៀងនិងរំលោភបំលែងសិទ្ធិមនុស្សការបន្តជាក់ស្ដែងកាន់តែច្រើនឡើងច្រើនឡើងព្រមនឹងសំឡេងយុតិធធម៌នៅផ្ទៃអន្តរជាតិបានលៀតត្រដាងពីមុខមាត់លក្ខពុត្ររបស់ពួកគេ